ព្រះរាជាណាចក្រកម្ពុជាទីមេត្រីនៅក្នុងឆ្នាំ2022នេះគឺមានសន្តិកម្មមនុស្សជន់គ្នាស្លាប់ធំធំចំនួន2ដែលបានកើតឡើងនៅក្នុងប្រទេសពីរផ្សេងគ្នាដោយហេតុការទី1គឺពាក់ព័ន្ធទៅនឹងហេតុការកុបកម្មនៅកលដ្ឋានបាតតននៅប្រទេសឥណ្ឌូនេស៊ីនិងហេតុការទី2គឺបានកើតឡើងនៅប្រទេសកូរ៉េខាងត្បូងនៅក្នុងឱកាសអបអរបុណ HOLAWIN សន្តិកម្មមនុស្សសង្កត់ជន់គ្នាដល់គួរឲ្យតក់ស្លុត ខាងចំនួន2បានកាត់ឡាំងក្នុងឆ្នាំ2022នេះគឺហានការកព្កកម្មក្នុងកិច្លខានបាត្វាត់នៅប្រទេសឥណ្ឌូនេស៊ីកាពីដើមខែតូឡាហើយនិងការអបអរប៉ុនហុលឡាវីនក្នុងប្រទេសកូរ៉េខាងត្បូងកាពីចុងខែដដែលនោះហានការមនុស្សរត់ជាន់គ្នាស្លាប់នៅឥណ្ឌូនេស៊ីហានការមនុស្សរត់ជាន់គ្នាស្លាប់ចំនួនយ៉ាងហោច135នាក់នៅឥណ្ឌូនេស៊ីបានកាត់ឡាំងកាពីយប់ថ្ងៃទី1ខែតូឡានៅពេលក្រុមអ្នកគមត្របាននាំគ្នាចូលអុកលុកទីលានបាត្វាត់ក្រោយចាប់ ការប្រកួតមួយដែលប្រព្រឹត្តទៅនៅកីឡដ្ឋានកាន់ជូររ៉ហាន់ក្នុងទីក្រុងម៉ាឡាំងនៃខេត្តឈ្វៀខាងកើតហើយត្រូវកងកម្លាំងប៉ូលីសរក្សាសន្តិសុខបាញ់អ៊ូស្ម៉ាន់បញ្ហូទឹកភ្នែកដើម្បីបង្ក្រាបក្រៅពីនេះមនុស្សប្រហែល583នាក់ផ្សេងទៀតបានទទួលរងរបួសវាគឺជាហេតុការណ៍សននិកម្មដែលមានមនុស្សស្លាប់ច្រើនបំផុតទី2ក្នុងប្រវត្តិសាស្ត្រកីឡាបាល់ទាត់នៅលើពិភពលោក បន្ទាប់ពីមហន្ត្រាយនៅកលដ្ឋាន Estadio National ក្នុងប្រទេស Peru កាលពីឆ្នាំ1964ដែលបានបាត់ជីវិតមនុស្ស328នាក់ក្នុងស្ថានភាពស្រដៀងគ្នាហេតុការណ៍មនុស្សសង្កត់ជន់លើគ្នាឆ្លាប់នៅកូរ៉េខាងត្បូងនៅយប់ថ្ងៃទី29ខែតុលាហេតុការណ៍សង្កត់ជន់លើគ្នាឆ្លាប់យ៉ាងរង្គាលបានកាត់ឡំកម្លាំងពេលមនុស្សក្នុងចំនួនច្រើនជាទីបំផុតបានទៅប្រ მო បំ ضم ណែនតាន់តាប់ក្នុងសង្កាត់អ៊ី តៃវ៉ាន់នៃរដ្ឋនីសិយសុររបស់ប្រទេសកូរ៉េខាងត្បូងដើម្បីអបអរឱកាសបុណ្យ Halloween ដែលជាលឹកដម្បងកត់ចាប់តាំងពីមានការរីត្បាតជំងឺ COVID-19 បើតាមការប៉ាន់ស្មានមនុស្សរហូតដល់ជាង1សែននាក់មានវត្តមាននៅសង្កាត់អេតៃវ៉ាន់នេះពេលនេះតួលេខនៃអ្នកស្លាប់ក្នុងហេតការណ៍គឺ158នាក់និងរបស់196នាក់ដោយភាគច្រើនគឺជាអ្នកមានវ័យក្រោម30ឆ្នាំវាគឺជាក្រសួងមហាផ្ទៃដែលទទួលបន្ទុកមនុស្សចរន្តបំផុតនៅកូរ៉េខាងត្បូងកត់ចាប់ តាមទីហេតុការលេកសាឡាំង MV Sewol កាលពីឆ្នាំ2014ដែលមានមនុស្ស306នាក់ស្លាប់ភិកចរានជាសសសាឡា